យពីណាគេចង់យទូទៅបងប្អូនអ្នកហាងពងចាំល្បីបំផុតគឺគេហៅថាអ្នកអ្នករកស៊ីអ្នករកស៊ីខាងចកាខាងដីខាងឃ្លីអញ្ចឹងណាអញ្ចឹងបើសិនបងប្អូនណាដែលចង់រកកូនក្រុមស្អាតស្អាតហើយឲ្យថាយកគេឲ្យគេមានស្រាប់មកកូនក្រុមអ្នកខាងចកាលើមកបងប្អូនបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំមកបុណ្យកខិនសាមគ្គីរបស់យាយប៉ុន្តែបងប្អូនដឹងទេថានៅនឹងនៅណាគឺនៅស្រុកចកាលើខេត្តកំពង់ចាមហើយជាគេហៅថាតំបន់ដែលល្បីល្បាញខាងស្រីស្អាតបងប្អូនហើយមិនត្រឹមតែមានស្រីស្អាតទេថែមទាំងមានផ្លែឈើតាមរដូវកាលទៀតពីមុននេះខ្ញុំថតវីដេអូតាក់ទងមួយព្រីងណាបងប្អូនព្រីងធំធំណាអាព្រីងពួយម៉ាឡេដែលថតជាមួយអ៊ំស្រីម្នាក់គាត់ថាព្រីងពួយម៉ាឡេដែលប្រពន្ធផ្នែកនៃជាព្រីងមកខ្មែរឥឡូវខ្ញុំមកទៀតហើយរដូវកាលនេះគឺរដូវកាលខែខ្វិតណាបងប្អូនឥឡូវមកជួបបងស្រីអ្នកលក់បងខ្វិតនេះយកពីណាឥឡូវជួបដាក់ម៉ៃមួយអើដាប់ឧបករណ៍សូមសំឡេងមួយហេអ្នកលក់ដូចរៀងធំក្មេងស្អាតហ៎កំពុងធ្វើអីគេបងពុះឲ្យកូនហូបបេះក្រោយនិយាយខ្វាត់នេះខ្វាត់នេះយកមកពីណាខ្វាត់នេះយកមកពីយើងនៅហ្នឹងយកមកពីយើងនៅហ្នឹងចាយកនេះដើមអីគេដើមយើងហ្នឹងដើមខ្វាត់ហ៎បងប្អូនឥឡូវកាមេរ៉ាមែនថតមកដើមខ្វាត់ចាំថាខ្វាត់ហ្នឹងបេះពីដើមហ្នឹងលក់នៅហ្នឹងបងចាអត់មានយកមកពីគេទេហើយយកមកពីដើមនៅនឹងតែប៉ុន្តែយើងដើរទាំងតាមដើមគេអូច្បាស់ថាដើមនេះមួយអត់អាចយកមកពុកកុំទីផ្សារបានទេចាអូហើយចានេះបាក់អានេះបាក់ដើមនេះប្រហែលឆ្នាំអីស្ួយទាំងមកដើមព្រោះឯងមកចឹងធ្លាប់នៅណាអូហាក់អញ្ចឹងអ្នកចងាយកូនភាសាម៉ាយខ្មៃក៏បេះផុតដែរកូនភាសាម៉ាយខ្មៃបងប្អូនឥឡូវនៅកន្លែងបងស្រីគឺមិនមែនមានតែខ្វាត់ទេគឺមានក្រូចបងប្អូននេះក្រូចនេះខេត្តកំពង់ចាមឆ្ងាញ់ខ្លាំងជាពិសេសជាទូទៅក្រូចហ្នឹងគេយកទៅច្របាច់យកទឹកញ៉ាំដើម្បីជាពិសេសអ្នកដែលគាត់ឡើងខ្លាញ់ឡើងជាស្គរអីញ៉ាំទៅជួយសុខភាពច្រើនណាប៉ុន្តែឥឡូវខ្ញុំចង់ញ៉ាំខ្វាត់នេះលក់មិនបងប៉ុណ្ណឹង1 2000អាទុំ1000ទេចាបើបេះអាទុំមួយមើលអាទុំអាឆ្ងាញ់ហ្មងហ៎គុំទុំពេកអាល្មមបានហ៎ឥឡូវបងប្អូនណាខ្លះដែលគាត់ជួយចិត្តញ៉ាំខ្វាត់គាត់តែឃើញខ្វាត់ស្រក់ទឹកងាត់ហ៎ហើយអាសោហ្មងឯងនឹងអាសោប៉ុន្តែរៀងទុំគេហៅថាសគីលសគីលលីទុំអាហ្នឹងញ៉ាំទៅល្មួតហ្មងឥឡូវឲ្យបងស្រីគាត់ពុះឲ្យមើលបងបងជួយពុះឲ្យតិចបងប្អូននិយាយតែនេះមួយឆ្នាំមានតែម្ដងត្រូវខ្វិតយើងហ្នឹងចាមួយឆ្នាំមានតែម្ដងហើយជីទូទៅចាប់ពីខ្ទង់ខែចាប់ពីខែណាដល់ខែណាខ្វិតអូយហ្នឹងឯងឥឡូវអ្នកលូហិងគ្រងអ៊ីងអៀននេះនេះបងប្អូននេះនេះអូយឡើងឈ្ងុយចង់និយាយថាអញ្ចឹងអាហ្នឹងបើសិនជាអ្នកដែលគាត់ចូលចិត្តញ៉ាំអាទុំខ្មៅអាហ្នឹងក៏បានដែរប៉ុន្តែបើសម្រាប់ខ្ញុំខ្ញុំចូលចិត្តញ៉ាំអាទុំសាគីអញ្ចឹងបែរថាវាឆ្ងាញ់ហ្មងណាមិនខ្ញុំញ៉ាំសាក់មើលចង់និយាយថាអាទុំប្រភេទហ្នឹងសាច់វាល្មួតឆ្ងាញ់មែនតើហ្មងណាចុះក្រោយនេះលក់មិនខ្មិចក្រោយហ្នឹង1 6000ក្រោយនេះខាងពងចាមហ្នឹងដែរចាអូបងប្អូននិយាយទៅបើសិនជាបងប្អូនជិះកាត់មកខាងចកាលើបែងលងឬក៏អីតែតែកាត់ស្គនកាត់អីអញ្ចឹងតែញ៉ាំបាននេះនេះតែតែមានក្រូចនឹងញ៉ាំយកទៅច្របាច់ញ៉ាំអីហើយក្រូចនឹងជួយច្រើនណាហើយក្រូចធម្មជាតិប៉ិតៗហ្មងធម្មជាតិប៉ិតទៅចាអ្នកលួចចាចាបងប្អូននេះអញ្ចឹងខែនឹងរដូវកាលខ្វិតមកដល់ហើយបើសិនបងប្អូនចង់ញ៉ាំអីជិះកាត់នៅខាងចកាលើបងប្អូនខែខ្វិតមានខ្វិតខែព្រីងមានព្រីងហើយមានខែមានអីទៀតទេតែឈើមានខែមានខែព្រីងមានព្រីងខែក្រូចមានក្រូចខ្វិតខ្វិតខែឈើមានមកសពណាមានមកសពហ្មងចាអញ្ចឹងអ្នកដែលគាត់ចង់ញ៉ាំផ្លែឈើធម្មជាតិផ្លែឈើខ្មែរផ្លែឈើក្នុងស្រុកអាចជីកកាត់តាមផ្លូវនេះគឺយើងមានខែអីមានទាំងអស់ទាំងអស់ហើយពីណាគេចង់ជាទូទៅបងប្អូនអ្នកហាងពងចាំល្បីបំផុតគឺគេហៅថាអ្នករកស៊ី
អ្នករកស៊ីខាងចកាខាងដីខាងឃ្លីអញ្ចឹងណាអញ្ចឹងបើសិនបងប្អូនណាដែលចង់រកកូនក្រុមស្អាតស្អាតហើយឲ្យថាយកគេឲ្យគេមានស្រាប់មកកូនក្រុមអ្នកខាងចកាលើមកបងប្អូនឥឡូវខ្ញុំយកខ្វិតខ្ញុំយកក្រូចមួយអាណារៀងផ្អែមហ្នឹងហើយអញ្ចឹងបងប្អូនបើសិនជាចង់ញ៉ាំអីអាចមកខាងចកាលើហួសទៅបាញ់លងញ៉ាំតរិនញ៉ាំស្រមើបាញ់លងទៀតបងប្អូនឥឡូវវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនជំរាបលាបងប្អូន